ពេលនេះឃាតករដែលបានបាញ់សម្លាប់នគរបាលបានរត់គេចខ្លួនទៅដល់ខេត្តស្ទឹងត្រែងហើយរាជធានីភ្នំពេញឃាតករដែលបានបាញ់សម្លាប់មន្ត្រីនគរបាលព្រំបន្ទាន់កម្រិតស្រាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបន្ទាប់ពីរត់គេចខ្លួនពីរាជធានីភ្នំពេញទៅខេត្តមណ្ឌលគិរីរួចទៅខេត្តរតនគិរីពេលនេះបានបន្តរត់គេចខ្លួនទៅដល់ខេត្តស្ទឹងត្រែងទៀតហើយដែលកំពុងសមត្ថកិច្ចចម្រោះកំពុងទៅតាមប្រម៉ាញ់យ៉ាងប្រកៀកប្រកិតពេលនេះលោកដួងវិចិត្រមេបញ្ជាការរងកងរាជវុធហាត់ខេត្តស្ទឹងត្រែងបានថ្លែងប្រាប់សារព័ត៌មានថាក្រោមការចង្អុលបង្ហាញពីលោកឧត្តមសេនីយ៍ត្រីអៀងវ៉ាន់ឌីមេបញ្ជាការកងរាជវុធហាត់ខេត្តនិងបន្ទាប់ពីទទួលបានព័ត៌មានមកថាខ្មាន់កំភ្លើងបានរត់គេចពីទីក្រុងភ្នំពេញឆ្លងខេត្តមួយទៅកាន់ខេត្តមួយរហូតដល់ខេត្តមណ្ឌលគិរីខេត្តរតនគិរីនិងបន្តគេចខ្លួនទៅដល់ខេត្តស្ទឹងត្រែងហើយនោះលោកបានប្រមូលកម្លាំងតាមឡោមព័ទ្ធតាមប្រម៉ាញ់ចាប់ជនល្មើសតែយ៉ាងណាតាំងពីព្រឹករហូតមកដល់ពេលនេះកម្លាំងកងរាជវុធហាត់ខេត្តកំពុងតែរុករកជនសង្ស័យតែមិនទាន់បានជួបប្រទះនៅឡើយនោះទេសូមបញ្ជាក់ផងដែរថាមន្ត្រីនគរបាលព្រំបន្ទាន់កម្រិតស្រាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញម្នាក់ត្រូវបានខ្មាន់កំភ្លើងមិនស្គាល់អត្តសញ្ញាណបានបាញ់ចំនួន9គ្រាប់បណ្ដាលឲ្យស្លាប់នៅក្នុងថ្លុកឈាមយ៉ាងរន្ធត់ផ្ដើមចេញពីទំនាស់គ្រោះថ្នាក់ចរាចរណ៍ករណីឃាតកម្មនេះបានកើតឡើងនឹងបង្កការភ្ញាក់ផ្អើលកាលពីថ្ងៃទី29ខែធ្នូឆ្នាំ2020នៅតាមបណ្ដោយមហាវិថីសហព័ន្ធរុស្ស៊ីត្រង់មុខប្រលានយន្តហោះអន្តរជាតិភ្នំពេញស្ថិតនៅក្នុងខណ្ឌពោសានជ័យជនរងគ្រោះមានឈ្មោះថារ៉េតស៊ីណាតមុខរបរជាមន្ត្រីនគរបាលព្រំបន្ទាន់កម្រិតស្រាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញសាក់សីបានឲ្យដឹងដែលថាមុនពេលកាត់ហេតុគេបានឃើញជនដៃដល់ដែលជាខ្មាន់កំភ្លើងបានជិះរថយន្តមួយគ្រឿងម៉ាកលុចស៊ី RX300 ពណ៌ខ្មៅតាមបណ្ដោយមហាវិថីសហព័ន្ធរុស្ស៊ីលុះជិះដល់ចំណុចកាត់ហេតុបានបុកពីក្រោយរថយន្ត Ford Raptor របស់ជនរងគ្រោះបណ្ដាលឲ្យបែកស្តុបខាងក្រោយបន្ទាប់ពីបុកហើយភាគីទាំងពីរក៏បានបើករថយន្តចូលខាងដើម្បីសម្រួលគ្នាតាមប្រភពបានបន្តទៀតថាបន្ទាប់ពីសម្រួលគ្នាអស់ចិត្តកន្លះម៉ោងមិនត្រូវរូវគ្នាស្រាប់តែមួយសន្ទុះក្រោយមកទៀតជនសង្ស័យបានដើរទៅឡានទាញកំភ្លើងយកមកបាញ់ជនរងគ្រោះតែម្ដងដោយត្រូវចំក្បាលនិងដងខ្លួនបណ្ដាលឲ្យស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុចំណែកជនដៃដល់បានបើករថយន្តគេចខ្លួនពីកន្លែងកាត់ហេតុបាត់ស្រមោលតែម្ដងក្រោយពេលកាត់ហេតុសមត្ថកិច្ចបានចោះអន្តរាគមន៍រកឃើញសម្បកគ្រាប់កំភ្លើងចំនួន9គ្រាប់នៅនឹងកន្លែងបាញ់តែម្ដងចំណែកសពជនរងគ្រោះបានប្រគល់ជូនសាច់ញាតិដើម្បីធ្វើបុណ្យតាមប្រពៃណីនេះគឺជាអត្ថបទសារព័ត៌មានមួយទាក់ទងជាមួយនឹងនាពេលនេះផងដែរឃាតករដែលបានបាញ់សម្លាប់នគរបាលបានរត់គេចខ្លួនទៅដល់ខេត្តស្ទឹងត្រែងហើយតាកតងជាមួយនឹងអត្ថបទសារព័ត៌មាននេះឈានដល់ទីបញ្ចប់ហើយអរគុណចំពោះការតាមដានរបស់ប្រិយមិត្តអស់គ្នាគណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវេលជួបប្រិយមិត្តអស់គ្នានៅអត្ថបទសារព័ត៌មានក្រោយៗជាបន្តទៅទៀត